រឿងមុខអូនឹកដើមហើមតលមានក្លិនដើមហ៎លៀបសួងអឺអឺអឺខ្ញុំមកគីភញោមកលេងអូយមកបាយអូស្អីគេចាំមុខចាំអូននាងគេឲ្យមាននាងឲ្យមាននាងអីគេហៅកូនអាចមាននាងអាអ៊ំនេះចនូនម៉ែខ្ញុំភញោមកចូលស្ដីស្អីសូវទាំងកើនេះអាហ្នឹងអីគេស្កៅនាងស្អីស្អីសូវទាំងកើនាងអូអូខ្ញុំឲ្យខ្ញុំមកធ្វើកសែងកូនណាកូនឯងដែលស្ដាប់អូវចេះឲ្យពោគេម៉ាច់ម៉ាច់មើលគេថាដែលអ្វីដែលគេជូនយើងណាតិចក្តីច្រើនក្តីយើងត្រូវតែដឹងគុណគេវិញអញសាកល្បងឲ្យពោតិចណាអើឥឡូវតាំងពីនេះសរុបមកឲ្យសរុបមកវិញចេញឲ្យទៀតណាអីបន្ទុនអោនអងចង់អវន្តីអើលោកអើយលោកតិចលោកមកដល់កុំអត់ទេបងអញ្ចឹងតើជូនជោគជ័យយាសុខអសុខស្ដីព្រោះអាប់បងហើយអេឈ្នះទាំងទឹង8អេបានសុខអើយសួស្ដីគ្រប់វេលាលីបសិនជាអំជូនពរហើយអនាអំអាយអេងកំភ្លេចឡើយពីងសម្ដីធ្លាប់សន្យាងាយសន្យាគេអេអីសន្យាគេពីកាហើយអើយលើកអាអ៊ីតណាយឲ្យខ្ញុំទៅយួរពុកអើយកំភ្លេចណាពីងអំប្រយ័ត្នក្មេងមើលឡើងយាយអើយហើយចាំបងឯងទៅសន្យាពីកាលចាំដល់ឯងច្រៀងទៀតទៀតបែរអំឲ្យពអើយពេញពួងហើយអានេះនឹងបាត់អីហ្នឹងមិនពោះគេនឹងពុកបាត់អីគេពីណាអាចរត់នឹងបាត់អីហ្នឹងបាត់អីគេអានាទឹកអាចអត់ជិះរីនៅទឹកតែគេនឹងពុកគាត់អត់ពុកបាត់ទៅហ៎អានេះមកទៀតតាដាក់មិនអងទេលោកអើយមានតែខ្ញុំយកទៅទាំងខ្ញុំអីគេយកអាយអើយយកមិនចៃអញខំមកចូលស្ដីដឹកនេះសិនណានទឹកបាទអញគ្រាន់តែឲ្យពោដោយសារទឹកឯងមានចំណេះចំណុកផ្លែឈើមកជួយអ៊ំបាទអ៊ំបាទតែកុំភ្លេចថាអត់មានទន់សន្យាថាលើកអាអ៊ីតអីកូនអញឲ្យទេវិញទៅទៅអើយអីហើយចោះសន្យាមុនខ្លាដេញហើយនោះអញអត់មានសន្យាទៀតទោះបាននិយាយគ្នានេះខ្លាដេញមករត់តែចេះអញឃើញថា
សំលេងពីមួយទៅមួយកាន់តែបែកកាន់ប្រាជ្ញាណែប៉ុណ្ណាតែឥឡូវអ៊ំចង់ដឹងអាពីនេះឯងដងខ្ញុំញីតតែមានដងដូចពុកបានខ្ញុំយកណែណែកូនវាកាត់មកអើតើមិនបានមកចណិតអ៊ំទេអានេះកុំសង្ឃឹមអាទូយអើយឥឡូវអញចង់សួរសម្រាយសម្រាយទេណែបាទសួរអ៊ំពីនេះបើអ្នកណាឆ្លើយត្រូវអញមិនលើកកូនឲ្យប៉ុន្តែអញសង្កល់មើលតើឆ្លាតអត់បាទបាទសុំសួរអាទិត្យចែនមុនបាទសួរឲ្យមុនណាបាទសួរថាបាទឆ្លើយមុនអានមុនណាពុកកូនណាអញចង់សួរពីអីមិញខ្ញុំមិនដឹងពុកអញចង់សួរពីអីភ្នំបូកគោស្ថិតនៅខេត្តណានៅណាភ្នំបូកគោស្ថិតនៅក្នុងទីក្រុងភ្នំពេញនៅភ្នំពេញវិញពុកអត់ទៅឯងអាមួយនេះខ្ញុំដឹងបងប៉ាភ្នំបូកគោស្ថិតនៅក្នុងណងណាណងណាដៃមកតាកែវអីនៅខេត្តតាកែវនឹងត្រូវហ្នឹងហើយចំថានៅណាខុសទេកូនខុសទេហ្នឹងហើយភ្នំបូកគោស្ថិតនៅខេត្តកំពតណូជឿតែមិនបាត់ភ្នំបូកគោដល់បាច់តែខ្ញុំថតរូបភ្នំបូកគោមកបិទផ្ទះពេញខុសសួរទៀតសួរមកអ៊ំតើភ្នំអូរ៉ាល់មានកម្ពស់ម៉ាន2ម៉ែត្រកន្លះបើយ1ម៉ែត្រ2ទឹកលឺទាំងអស់ហ្នឹងមិនដែលភ្នំអូរ៉ាល់មាន1ម៉ែត្រ2ទឹកកូនឯងចាំហ៎ម៉ែត្រពុកភ្នំអូរ៉ាល់មានកម្ពស់ជាង1000ម៉ែត្រអូនជិត2គីឡូតិចឲ្យឡើងជិត2គីឡូឥឡូវសំនួរឲ្យសួរប៉ុណ្ណឹងឥឡូវអញពីនេះអញចង់ឲ្យអាពីនេះឯងជ្រៀងអាយ៉ៃឆ្លោយឆ្លងជាមួយគ្នាអញឲ្យកូនអញអង្គុយមើលណាកូនណាចាំមើលវាអាយ៉ៃឲ្យអមឲ្យកូនកំមុំខ្ញុំណាអត់ព័ត៌មានអញតាក់ទោរឿងកូនចៅសិនប៉ុន្តែកុំឲ្យថាអអានាងឯងទាំងពីរនេះវាអស់ចិត្តអញព្រោះអញអ្នកជ្រៀងអាយ៉ៃដែរណាតាំងពីរនេះងើបឡើងតគ្នាហើយហ៊ានទេតើងើបឡើងលេងផងរំផងបាត់ព្រមរំផងបាត់ព្រមហើយតាអត់ហូបកើតកុំថាអមអត់ចឹកចឹកចាំមើលកាមើលប្រើឡើងបាច់ឆ្ងាញ់ទៅពុកអនាអពុយហើយអពុយមុខដូចលូទឹកស្អុយកំចង់ឈ្នះអញហើយជួនផ្លែជួនផ្លែជួនណាស់ពុកអនាអពុយហើយអពុយមុខដូចទឹកស្អុយកំចង់ឈ្នះអញមើលទៅភ្នែកដូចផ្ទះបាញ់ទូជេគ្នាចង់ឈ្នះអញទៅមិនរួចទេវើយហើយកុំគ្នានឹងកុំអាចែនអើយអាចែនមុខឯងដូចជាលេងនៅក្នុងដីអើយអានេះខ្លាំងណាស់ទៅជួនដើមកុំជួនអាចែនអើយអើយអាចែនមុខឯងដូចជាលេងនៅក្នុងដីនៅក្នុងភក់ហើយនៅក្នុងព្រៃនៅក្នុងភក់នៅក្នុងព្រៃគេចាញ់ពីដីគេយកទៅធ្វើនុយអើយឲ្យទៅនុយទៀតគេស្ទូចតែក៏គេស្ទូចអេងអើយអណាអពុយហើយអពុយអណាលោកកាយអើយអានេះជារឿងកបបាត់ឯងវត្តអុយទៀតដល់ខ្លាំងពេកអពុយអើយអេនេះយកឈ្នះចាញ់អត់មានលំឡៃទេពុកហ្នឹងនេះរួចអុយផ្ទៃខ្ញុំទៀតពុកអានេះចង់ជូនពរគ្នាវាវ៉ៃអរណាអពុយអេអេមិនអងអើយយ៉ៃតែនេះទៅអពុយអានេះទៅជួបពងឯងប៉ណ្ណាហើយមាត់ស្អុយកំខ្លាំងពេកអើយអពុយអើយតែមិនអពុយមិនធ្វើតែឲ្យតទៀតតែប៉ណ្ណាហ្នឹងអត់តាច់ណាអូតាមនេះពុកកូនធ្វើសិនកូនអញអូកាប៉ិតអូមិនដែរអូមិនដែរអូខ្ញុំពីអ្នកនេះចង់ចេះទេគាត់មើលមួយឆ្នាំពីរឆ្នាំសិនពុកវាអត់ទេគាត់អាសាលបងឃើញថាអានេះគេទៅណាទៅឯងទៅចង់ដូចអត់ជុលជុលអីអីគេគាត់ឯងណាពុកយ៉ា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 បើអឺងាកក្រៃងាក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 ក្រៃអូចុះឯងស្គាល់យ៉ាស្អីយ៉ាឯណាចេះតាមិនដែរមិនបាច់ភ័យមិនបាច់ខ្លាចទេកូនស្អីគេអូយអត់ទេហេបាទមិនបាច់ឆៃមិនបាច់ខ្លាចយើងមកល្អជាទេបាទគ្រាន់តែចាត់ពួកឯងធ្វើជាចំណៃប៉ុណ្ណោះ
លោកនឹងចាប់ពួកឯងថ្វាយម្ចាស់ក្សត្រីយើងបងត្រូវសាច់ខ្ញុំមកឆ្ងាញ់ទេអើអើងាញ់ឆ្ងាញ់ស៊ីសោលឿនដាតអញបាទបងបាទបងជាអេកូនណាបងណាបងមិនចេះបងអូយបងអាប្រងបងកុំរត់ឲ្យខ្លាចអីបងរត់រត់អើមកមកមកអើយរួចខ្លួនហើយយើងចាប់បានមួយថ្វាយម្ចាស់ស្ត្រីយើងអូ3 4ក្បាលទៀតរួចរួចអស់ហ៎សំនាងហើយដែលយើងចាប់បានមួយនោះអីអានេះវាបាយណាស់យំទៀតអាសំឡាញ់អានេះនោះចង់ច្រើនណាស់អើយឯងមើលទៅឆ្ងាញ់កន្លែងណាខ្លះទេសាច់ខ្ញុំស្អុយណាតន់ងាប់ទៅអើយហើយមើលទៅឲ្យចង់ស៊ីកន្លែងណាខ្លះអញគិតថាយើងទៅពីរនាក់អស់កម្លាំងយូរដែរហើយបើមិនជិះថ្វាយម្ចាស់ស្ត្រីអត់សល់ដល់យើងទេដូច្នេះយើងគិតចែកគ្នាទៅមកទៅកុំកុំរឹងកុំក្បាលឯងលើកឯងចុះខណៈក្បាលឯងស៊ីទៅមកខណៈចកេះចុះក្រោមនេះអញក្បាលអញអើជើងជើងអញកអញក្បាលជង្គង់ខ្លួនខ្លួនខ្លួនអញខ្លួនអើក្រោមដៃអញអាក្នុងខ្លួននេះឯងអាក្នុងខ្លួនវានេះគ្រឹះក្នុងអើឥឡូវចេះយើងចាប់បានតែមួយមិនអាចស៊ីបានទេបើយើងអត់មានអីថ្វាយម្ចាស់ស្ត្រីយើងប្រកាសជិះមានរឿងមែនហើយបើសិនជាយើងស៊ីហើយនឹងមានបញ្ហាពលគឺម្ចាស់ស្ត្រីប្រកាសជិះយើងឥឡូវលើកវាលីយកទៅថ្វាយម្ចាស់ស្ត្រីយើងឡើងលោកមហាសេដ្ឋីលោកមេតតទូលប្រងលោកនាយមហាម៉ាត់កាត់ទូលប្រងសប្តាហ៍ថ្ងៃនេះយើងមានសេចក្តីសុខខ្លាំងណាស់ដោយទឹកដីបរិយនគររបស់យើងពោពេញទៅដោយអ្នកក្លាហានអ្នកដែលមានតម្រិះវិជ្ជានិងសិល្បៈក៏ជាច្រើនហើយយើងឮល្បីថាលោកសេដ្ឋីច្រៀងពីរោះណាស់មើលលោកឆាប់ដាក់បទអីមកបទមើលលោកសេដ្ឋីប្រចាំចាញ់ទៅលាវណាព្រះអង្គចង់ស្ដាប់បទអីព្រះអង្គបាត់អឺបកកក្អែកចាក្រាបទូលព្រះអង្គទូបង្គំនឹងច្រៀងថ្វាយព្រះអង្គល្អណាស់ខ្ញុំឲ្យលោកប៉ុន្តែទូបង្គំស្ដាប់ហើយចង់សាកព្រះអង្គម្ដងខ្ញុំស្ដាប់ទូបង្គំស្ដាប់ហើយទូបង្គំជឿហើយក្រាបទូលព្រះអង្គបើព្រះអង្គចង់ស្ដាប់បាត់បកងក្អែកមិនហើយក្អែកមកច្រៀងហ្មងទៅវាដឹងវាខ្លួនវាពិតអត់ទេចង់ដឹងលោកមហាសេដ្ឋីពួកកុំអោយពួកអឺអ្នកដតីគេឆោកសត្វចាងវាងអ្នកចេះអ្នកដឹងបាទហើយទៅពេកលោកសេដ្ឋីលោកអាមាថាមិនដូចណាណាណាទូគុំអូបរោះលេងក្បាលហ្នឹងហើយតោះលោកសេដ្ឋីទីបត់នឹងសន្តោសណាគុណណាកាលពីប្រមេតាបត់នៅរស់នោះបិតាធ្លាប់បពេបត់នេះទៅព្រះមេតាបត់ដែរណាបត់ត្រៃស្រណោះងាយអ្នកស្រែធ្លាប់ថែសន្ទូងណាអេអេអើយសន្ទូងណាស្រោស្រែហើយបែកកុំហើយពេញទឹកពេញផ្កាថ្លាយហើយពេញផ្កា
ប្រជាអីកង្សិកត្រេកអរអាយណាស់ណាពេលស្រវាយបានផ្កាចេញផ្លែបានផលល្អណាស់មើលលោកនេះហាបាទអាគ្រឹតឯងមានល្បីល្បាប់អីដើម្បីឲ្យយើងតទេមើលឆាប់ចេញមកពីអ្នកនេះចេះទេក្រាបទូលមានអីទេព្រះអង្គហើយគឺថាចេះតែរឿងជាគុណអាដាវលំពេងតែឥឡូវវាដូចថាបាក់ថ្មងឬថាចាញ់ក្រាបគេថាឥឡូវវាអត់មានអីសោះហ្មងប៉ុន្តែគឺថាល្អណាស់ក៏ទូលមកគុំចង់ជើងបាត់ណាជើងបាត់អីគេបងបាត់អីគេលើលោកនេះខ្ញុំស្រឡាញ់ខ្ញុំជើងគេបាត់ស្រីអីទៅជើងបាត់ស្រីបាត់ស្រីល្អណាស់លោកមហាមន្ត្រីស្រីស្នំក្រុមការទាំងឡាយគណៈផ្សេងបរិយនគររបស់យើងពុំមានអីវឹកវរគួរឲ្យកត់សម្គាល់ទេឬអស់លោកតែទូបង្គំមានយោបល់មួយព្រះអង្គទូបង្គំគិតថាប្រនាងតូចហ្នឹងដូចថាលែងតូចហើយទៅជាប្រនាងធំហើយបើទូបង្គំចង់ថាឲ្យនគរយើងពង្រីកសាខាដូចថាមានជាបុត្រីតូចឬបុត្របត្រាអីចឹងចង់ឲ្យប្រនាងមានព្រះស្វាមីឬអបសែទៅវង្គយើងកាន់តែសុបាយអត់តន់ចង់បានជឿទេប្រនាងហើយបើថ្ងៃថ្ងៃអង្គុយឆោះកញ្ចក់រហូតចឹងនេះថាមិនចង់បានថាម៉េចពេញប្រនាងអង្គុយមុខកញ្ចក់អីណាញឹមឲ្យមុខខ្ជូតទេនោះបុត្រីធំហើយល្មមបានយកប្តីឲ្យបុត្រីណាប្រនាងធ្វើបើកបេះដូងមើលបើបេះដូងទទួលបរោះណាម្នាក់មិនថាអ្នកនៅនគរយើងក៏ដោយអ្នកនគរគេក៏ដោយជាពិសេសសម្លឹងមើលមើលអាម៉ាត់ចិត្តចិត្តហ្នឹងក៏បានអូក្រាបទូលព្រះអង្គថ្មីលោកមហាសេដ្ឋីថាព្រះជាបុត្រីរបស់ព្រះអង្គឃើញតែពេញរូបពេញរាងហើយឃើញនឹងបន្តិចទៀតនឹងសំកាលសំបលីនឹងអាចរៀបអបសាច់បានហើយណាព្រះអង្គល្អណាស់លោកមហាសេដ្ឋីលោកហាម៉ាត់យើងមិនទុកបុត្រីរបស់យើងទេគឺនាងត្រូវតែមានប្តីក៏ប៉ុន្តែយើងត្រូវរកប្តីរបស់បុត្រីយើងបរោះដែលមានតម្រិះជាដែលស័កសមជាមួយនឹងនាងហើយក៏ជាមនុស្សដែលនាងស្រឡាញ់ដែរឬទេក្រាបទូលព្រះអង្គព្រះអង្គទូបង្គំមើលក្នុងរឿងព្រេងបុរាណមួយហ្នឹងព្រះនាងម្នាក់នោះគឺថាព្រះនាងមួយអង្គហ្នឹងជាបុត្រាស្ដេចនគរមួយចឹងណាហើយព្រះនាងហ្នឹងកាចណាស់កាចណាស់មិនស្រឡាញ់មនុស្សប្រុសទេឆ្នាស់នោះឆ្នាស់ដល់ពេលចឹងក៏ព្រះអង្គហ្នឹងរៀបចំឲ្យមានអ្នកក្លាហានណាដែលអាចធ្វើឲ្យបុត្រីព្រះអង្គហ្នឹងថាសពព្រះរាជហឫទ័យថាបញ្ចេញស្នាមញញឹមទៅដាក់បរោះម្នាក់នោះព្រះអង្គនឹងលើកបុត្រីនឹងឲ្យម្នាក់នោះភ្លាមដល់ពេលរើសមកនគរមិនបានរើស10 20នគរមិនបានមកបានអាម៉ាត់នៅក្បែរខ្លួននោះល្អណាស់អាម៉ាក់គ្រឿងឯនិយាយកង្កែលកង្កែលលើកដាក់មកលើខ្លួនឯងអដែលល្អមែនទែនតែទូបង្គំរងថ្ងៃមានអារម្មណ៍ថាដូចទឹះឯងទឹះជើងគាត់ថាគេបង្គំគាត់ថាវាមិនល្អឯងដូចមុនទូបង្គំឥឡូវវាថាដូចចង់ខ្ចាត់ព្រាត់ពីនគរអាម៉ាច់ដូចថាវារឿងដាស់ដបងវាយើងគឺជាទៅថាគេកៅស្អីគេហៅស្អីគេអាស្អីគេអោដអាហៅស្អីគេហ្នឹងអីអីអោដស្អីទៅបីអីអងមែនអីអងមែនទេព្រះអង្គអាស្អីគេអឺសុផស្តាសុផស្តាអូឥឡូវទៅជាសុផស្តាវគេវាយតាំងគេវាយងៃមុនមកចុកចុកមកលេងលេងសុផស្តាអស់ហើយល្អណាស់ដែលអស់លោកណាស់ផ្សេងយ៉ាងម៉េចលោកប្រងនិយាយបន្តឥឡូវដូចថាលេងនិយាយមកនិយាយមកលេងចង់ចង់តិញតាមតោះសក់អីណាគេមកវាចង់ដែរវាតិញរស់ណាបានបើចង់បានតាមតោះសក់សួរអាកៃដោអាកៃដោគេថាមានតាមតោះសក់សញ្ញាក្បាលត្រងោលឡនោះមកគុំគាត់ថាពនាងតូចគេថាគ្រប់លក្ខគ្រប់លក្ខជ្រុលពេកអីដូចថាអត់ទៅចេះនិយាយថាមានវិជ្ជាអីសោះហ្មងពនាងតូចហ្នឹងគេថាស្ងាត់ស្ងៀមច្រៀងមកបត់ទេអត់ទេព្រះបិតារំខ្វាយព្រះបិតាមើលអីខ្ញុំម្ចាស់អៀនព្រះនឹងតូចជឹងនេះបាត់មកបាត់ព្រះនឹងតូចបាត់ឯណាទៅភូមិចារីទៅបាត់នឹងបាត់ប្រុសតាហើយមើលអ្នកណាបាយប៉ាវកងប៉ាវខ្មោះនោះអាម៉ាត់ក្រាន់ទៅមើលទុងស្គរខ្លាំងម្ល៉េះលោកម៉ាក់ម៉ាក់លោកឆាប់ទៅមើលមើលមានរឿងអីអូអ្នកស្រុកក្រាបទូលមកមកគុំមានរឿងអីព្រះបិតានាំគាត់ចូលមកអូគុំទៅប្រាប់ទៀតណាអ្នកស្រុកចូលគាត់ប្រាប់មានរឿងអីចេះ
គួយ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 
ឥឡូវនេះមានរឿងធំទៀតហើយក្រាបទូលមានរឿងអីធំប្រចាំទឹកដីបរិយាកោរបស់យើងមានកណាសេះមានមានជាក់ស្ពុកជាក់ទូលបង្គំអូយនៅស្រុកភូមិនឹងកំពុងតែប្រកបកិច្ចការបានទឹកដីសុខធ្វើស្រែធ្វើចម្ការមានយ៉ាកំណាច់មកឥឡូវនឹងវាចាប់អ្នកស្រុកម្នាក់យកទៅបាត់ហើយប្រអងទៅព្រះជាទីនទោសឲ្យព្រះអង្គការជួយទូលបង្គំក្រុមគ្រួសារផងក្រាបទូលជួយដល់អ្នកភូមិអ្នកស្រុកផងព្រះអង្គមានរឿងយ៉ាងនេះផងនៅក្នុងទឹកដីបរិយនគររបស់យើងពិតជាមានរឿងចម្លែកយ៉ាងនេះកើតឡើងមែនទេលោកក្រាបទូលពិតណាស់កណ្ដាសេះពិតពិតណាស់ព្រះអង្គលោកមហាសេដ្ឋីណាប់សេះក្រាបលោកមេតបលោកមហាអាមាត្យឆាប់រៀបចំកងទ័ពទៅធ្វើសឹកសង្គ្រាមតតាំងជាមួយនឹងយក្សនោះភ្លាមឬទេព្រះអង្គបញ្ហាយក្សទូលបង្គំមិនខ្លាចទេសំខាន់រឿងតកែលខោនតបាយចាញ់គេតើទុកឲ្យទូលបង្គំជិះដល់ស្រ័យក្រាបទូលបងនេះប្រហែលជាមកពីនគរផ្សេងវាហ៊ានឆ្លៀនពៀនចូលនគររបស់យើងបើយើងមិនតតាំងជាមួយវានោះគង់នឹងវាចាប់យើងស្គីដដែលត្រូវទេប្រងពិតមែនហើយរឿងនេះប្រងគួរតែប្រគល់ឲ្យចៅខ្សែក្រវ៉ាត់ទៅទៅប្រងយ៉ាងម៉េចដែរចៅខ្សែក្រវ៉ាត់ទៅប្រាច់មើងើយសម្រាប់ពីខ្ញុំពេកអីទូលបង្គំទទួលរៀបបញ្ជាប្រងព្រះអង្គអើយអ្នកភូមិអ្នកស្រុកឆាប់ជួយទៅវិញចុះតាបន្តបន្តឲ្យយកកូនណាយើងដោះស្រាយបញ្ហាជូនតាជូនអាណាប្រជានារីទាំងអស់នោះក្រាបទូលព្រះអង្គអញ្ចឹងទូលបង្គំពីអ្នកកូនវាយមកគុំលាក្រាបទូលតែតទៅជួយម្នាក់នោះតាន់ពេលវេលាក្រាបទូលមិនអីទេតាចៅខ្សែក្រវ៉ាត់ទឹកលោកមហាសេដ្ឋីក្រាបខ្សែក្រាបទូលជម្រាបចាំខ្លួនប្រាណដើម្បីទៅតតាំងជាមួយយក្សកំណាចនោះភ្លាមនេះទេក្រាបខ្សែក្រាបទូលបុត្រីបិតាចូលកាលាបន្ទុំចុះបុតណែតាំងចាស់ពីអានឹងមកអង្គឋានៈខ្លួនឯងធំទៅអត់មានលាអាម៉ាត់អាម៉ាត់អាមាត់ក្រាន់ហើយយើងដឹងថាអាចៅខ្សែក្រវ៉ាត់ទឹកនេះវាខ្លាំងបានដល់ខ្សែក្រវ៉ាត់ហ្នឹងហីអញមិនដឹងអីសុយវាខ្លាំងអីអញដឹងព្រោះវាយកខ្សែក្រវ៉ាត់ទឹកនេះបន់ស្រន់ដូចឪម៉ែវានៅក្នុងហ្នឹងអញ្ចឹងបានន័យថាបារមីដែលខ្លាំងហ្នឹងក្នុងខ្សែក្រវ៉ាត់ហ្នឹងបើសិនតែយើងអាចលួចវាបានណាយើងនឹងខ្លាចជាអ្នកខ្លាំងអូលួចហើយអញអត់ចេះប្រើក៏ពិបាកដែរមិនសំខាន់នឹងប្រើសំខាន់លុយបានអត់មកខ្ញុំទៅបាយជាមួយយាយលោកពុកស្អែកកូនទៅបាយជាមួយយាយឲ្យណាពុកចឹងពុកជួយតាមថែរក្សាកូនផងណាពុកឲ្យបុកឆ្លៀតថ្ងៃពីរ៉ែខ្ញុំទេបុកនៅជាមួយខ្ញុំThank you.
ามบ่ได้ตัวทางครามเครดลูนตัวทางนั้นนะมีในเลยเครดจ้าครามเครดเถอะลูนจ้าครามเครดบ่ให้คิดขึ้นอายุเลยจ้ะมาตามอันนะอือตึกโอ้ยงัดนะโอ้ยจ้าจ้าจ้างัดนะงัดนะงัดมางัดบ้านเกมมขึ้นเจ็บมั้ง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 เฮ้ยงัดนะเฮ้ยฮะโย่ใส่กับวัดอ่ะจำมือเด็กไปอัดที่ใส่กับวัดนั่นเต้านู่นไอ้เนาะอ๋อยึดสั่งอ๋อบารมีกันนะอันเฮ้ยไม่ต้องทำนะติ๊กเบียดดูอ่างกระไซจ้องแค่เธอจะกระไซจ้องกับบ้านไม่ตื่นanh cò xài tròn cái tròn cái xài tròn bát tròn có bát anh lọp á vì lô vì đâu ấy anh chạm chạm gì vừa thôi anh không là chạm gì mỏng mỏng rồi đấy ôi đang chạm chạm gì vừa đang luôn chạm chạm ngốc anh đi vậy phải leo phải leoป้าเฮ้ยสะดำโจกตัวทีสมัยนั่งเหมือนโจกตัวได้อะไอ้เธอเลิกมั้งไปแล้วเฮ้ยไอ้ดอยละไอ้ดอยละเฮ้ยจบได้จบได้เลยโอ้ยอาจจะไรเอ้ยจับดอกอันก่อโจรดอกจัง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 ไอ้จบได้มันจบได้มันฮะจบได้มันยังเฮ้ยมันดอกมั้งอันดอกไอ้รถมือจบเลยก่อนหลับงงแม่นะเฮ้ยทำยังไงจบอันจะจึงตรวจบอลจบจบได้อันที่เลยว้าวอันจบจึงอันจบจึงอันจบจึงกัดจึงหมองได้รู้จ้ารู้จ้ารู้จ้าตาวิคือเชื่อบอลจึงเชื่อบอลเชื่อบอลไอ้บอลอันได้ខ្ញុំទៅកាន់ព្រះអង្គសិន